បាទបងប្អូនមួក2នេះសូមផ្ញើជូនបងទឹកនៅមណ្ឌលគិរីបាទទំហំក្បាលលេខ581 561បាទគាត់ទិញខ្លួនគាត់មួយនិងមិត្តភ័ក្តិមួយហើយការទិញនេះគឺតាមរយៈណែនាំពីមិត្តភ័ក្តិបាទមិត្តភ័ក្តិគាត់ទិញមុនបាទគាត់ឃើញខ្ញុំផុសវីដេអូអញ្ចឹងទៅគាត់ឃើញគាត់តាមដានយូរគាត់មានទំនុកចិត្តណាបាទអញ្ចឹងគាត់កត់លេខទូរស័ព្ទខ្ញុំមានដាក់ខាងលើហ្នឹងបាទ0885525 715ហ្នឹងបាទគាត់ call មកខ្ញុំរើងបាទគាត់សួរខ្ញុំថាខ្ញុំនឹងអ្នកម្ចាស់ page Diet Collection មែនទេបាទខ្ញុំថាបាទអញ្ចឹងគាត់កំងមួកមួយបាទគាត់ថាតម្រូវឲ្យគាត់ធ្វើយ៉ាងម៉េចខ្ញុំថាបងវាស់ពីទំហំក្បាលមកបាទហើយចង់បានពណ៌អីបាទគាត់ប្រាប់ភិនភាគមកហើយគាត់អត់ចេះលេង Facebook ទេបាទគាត់ថាប្រាប់ភិនភាគមកទំហំក្បាលមកបាទខ្ញុំក៏ផ្ញើជូនគាត់បាទគាត់អត់ចេះលេង Facebook ទេតែគាត់ទុកចិត្តណាបងប្អូនបាទគាត់ថាគាត់ងាយទុកចិត្តគេដែរតែដោយសារឃើញតាមដានខ្ញុំទៅគាត់ថាតែឃើញខ្ញុំហ្នឹងបាទគួរជាទីទុកចិត្តណាអញ្ចឹងគាត់សម្រេចផ្ទេរប្រាក់ឲ្យខ្ញុំចំនួន35ដុល្លារបាទគាត់ទិញមួកមួយបាទបន្ទាប់ពីខ្ញុំដាក់ផ្ញើជូនគាត់រួចមក3ថ្ងៃក្រោយមកគាត់ទទួលបានមួកបាទហើយគាត់ call ប្រាប់ខ្ញុំត្រឡប់មកវិញគាត់ថាអូយបងអើយទទួលបានមួកហើយស្អាតណាស់បាទគាត់ថាអញ្ចឹងគាត់ថាស្អាតណាស់ដាក់ពេលគាត់ទទួលបានណាគាត់ពាក់ទៅគាត់ថាអូយបងអើយត្រូវបាច់ហ្មងបាទទំហំក្បាលបាទត្រូវបាច់ហ្មងដាក់មកបាទអញ្ចឹងទេគាត់ថាគាត់ពាក់ទៅគាត់មិត្តភ័ក្តិគាត់ឃើញគាត់ថាអេចែកឲ្យគាត់វិញមកមួកហ្នឹងចាំបងឯងទិញថ្មីហ៎បាទគាត់ថាអេអត់ទេបាទគាត់ណែនាំមិត្តភ័ក្តិថាឲ្យមកទិញមកនេះ page គាត់ដាក់ឲ្យមើលបាទគាត់បើកទូរស័ព្ទឲ្យមើលនេះទិញតាម page ហ្នឹងទៅលេខទូរស័ព្ទគាត់នេះកំងខ្លួនឯងទៅព្រោះអីគាត់ខំទិញចាំឡើង3ថ្ងៃគាត់រៀងភ័យតិចតិចដែរគាត់ថាអញ្ចឹងគាត់ថាគាត់ភ័យតិចតិចដែរគាត់មិនដែលទុកចិត្តទិញអីវ៉ាន់គេផ្ញើលុយមកមុនអញ្ចឹងទេបងប្អូនណាតែគាត់ដោយសារគាត់ទុកចិត្តខ្ញុំបាទហើយលក្ខន្តិកៈរបស់ខ្ញុំគឺតម្រូវផ្ទេរលុយមកមុនបាទអញ្ចឹងគាត់ទុកចិត្តបាទគាត់ផ្ទេរមកទីបំផុតគាត់ទទួលបានមួកនឹង100%បងប្អូនបាទហ្នឹងហើយអញ្ចឹងអតិថិជនរបស់ខ្ញុំនៅមណ្ឌលគិរីនេះគឺខ្ញុំមាន4 5នាក់ដែរបងប្អូនណាគាត់ទិញខ្សែក្រវ៉ាត់បាទទិញមួកបាទហ្នឹងហើយខេត្តនេះបន្តិចទៅខាងនោះបន្តិចទៅផ្សំគ្នាបងប្អូនណាគាត់គ្រប់ខេត្តក្រុងទាំងអស់បាទខ្ញុំមានម៉ួយបន្តបន្តបន្តគ្នាអញ្ចឹងបាទហើយការលក់ដូរវាអាស្រ័យទៅលើយើងមានភាពស្មោះត្រង់ណាបងប្អូនបាទកាលណាយើងលក់ស្មោះត្រង់ទៅគាត់ណែនាំអញ្ចឹងបងប្អូននេះគាត់ណែនាំមិត្តភក្តិគាត់អញ្ចឹងទៅបាទខេត្តដទៃក៏ដូចគ្នាដែរបងប្អូនណាខ្ញុំមានម៉ួយបាទជួយណែនាំមកទិញខ្សែក្រវ៉ាត់ទិញអីអញ្ចឹងទៅគាត់ថាគាត់ទិញតាមអ្នកដែលទិញមុនហ្នឹងបាទគាត់ថាខ្ញុំហ្នឹងបានផ្ញើជូន100%ហើយហើយអីវ៉ាន់ស្អាតបាទស្បែកពិតប្រកបរបស់គាត់ចឹងមែនណាគាត់យកទៅប្រើទៅគាត់ប្រើបាទបានអីវ៉ាន់ល្អអញ្ចឹងណាបាទហើយតម្លៃនេះគាត់សមរម្យទៅទៀតបាទមួកមកឆ្នៃប្រឌិតមួកស្បែកតម្លៃ35បាទដែលថោកជាងមួកបរទេសធ្វើបាទអញ្ចឹងនៅពេលដែលខ្ញុំលក់តម្លៃធូរថ្លៃច្រើនហើយអីវ៉ាន់ល្អអញ្ចឹងគាត់ណែនាំបាទគាត់ណែនាំគ្នាបន្តមកទៀតអញ្ចឹងទៅបាទហើយខ្ញុំនឹងលក់រហូតអញ្ចឹងទៅបងប្អូនណាបាទបានដាច់រហូតតក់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 ដោយសារការគ្រប់គ្រងពីបងប្អូនយើងទូទាំងប្រទេសបាទហើយខ្ញុំបាននឹងមានការងារធ្វើរហូតបាទហើយអញ្ចឹងក៏សំណូមពរឲ្យបងប្អូនយើងណាធ្វើការលក់ដូរឲ្យមានភាពស្មោះត្រង់បាទយើងនឹងទទួលបានការគ្រប់គ្រងពីអតិថិជនបងប្អូនយើងបាទគាត់ចឹងជួយយើងការជួយទិញយើងដើម្បីជំរុញឲ្យយើងចេះធ្វើនឹងបង្កើនការផលិតនៅផលិតផលបាទដែលយើងកូនខ្មែរយើងធ្វើបានអញ្ចឹងទៅបាទហើយតម្លៃលក់ជូនគាត់ឲ្យសមរម្យបាទយើងនឹងគាត់នឹងជួយបាទអរគុណហ្នឹងហើយអញ្ចឹងហើយបងប្អូនយើងសំណូមពរបងប្អូនយើងបាទបន្តការគ្រប់គ្រងបាទដូចជាមួកខ្សែក្រវ៉ាត់កាបូបដាក់លុយទុយទុយអីហ្នឹងបាទបងប្អូនឃើញជួយទិញផងណាបាទហើយខ្ញុំបាននឹងមានសាខាមួយទៀតបាទដែលដាក់សម្រាប់ឲ្យបងប្អូនងាយស្រួលទិញជាពិសេសបងប្អូននៅទីក្រុងភ្នំពេញបាទសូមអញ្ជើញទៅមើលផ្ទាល់ក៏បានណាបាទនៅខាងសាខាផ្លូវ265បាទចិត្តដល់សំណង់12នៅខាងស្ដាំដៃបងប្អូនណាចេញពីស្តុបទៅបាទចិត្តហើយបើបងប្អូនអាចរកមិនឃើញទេអាចតាក់ទងលេខ Telegram 088 46 24 742បាទហ្នឹងហើយបាទអរគុណបងប្អូនណាចំពោះការគាំទ្រហើយជូនពរបងប្អូនយើងសំណាងល្អគ្រប់គ្នាទាំងអស់គ្នាបាទសូមអរគុណបាទសូមជម្រាបលា។